ឥឡូវយើងមើលមកលំហាត់យើងទាំងអស់គ្នា បាទដែលលំហាត់របស់យើងមាន3ទី1គណនាទី2ដោះស្រាយសមីការហើយនិងទី3ដោះស្រាយប្រព័ន្ធសមីការណាបាទយើងធ្វើលំហាត់នឹងបានប៉ុណ្ណឹងបានណាដល់លំហាត់ដែលយើងប្រឡង diplôme វាលែងជាបញ្ហាយើងច្បាស់ជាអាចធ្វើបាននិងអាចយកបន្ទុកជាប់បានណាណាបាទអញ្ចឹងឥឡូវយើងមើលមកនេះមកនៅក្នុងលំហាត់ទី1មុនគេលំហាត់ទី1វាជាប្រភេទលំហាត់គណនាអញ្ចឹងលំហាត់គណនានេះគឺជាលំហាត់ប្រមាណវិធីលើ radical អញ្ចឹងយើងដឹងហ៎យើងរៀនមេរៀនទី1អញ្ចឹងហ៎ដើម្បីបូកដក radical នេះត្រូវធ្វើម៉េចណាបូកដក radical បូកដក radical បានតើតា radical នេះយ៉ាងម៉េចដូចគ្នាហ៎បាទមានសន្ទុះដូចគ្នាមាន radical ដូចគ្នាមិនអញ្ចឹងហីបាទអញ្ចឹងសួរថាលំហាត់ A ហ្នឹងលំហាត់ហ្នឹងមានសន្ទុះដូចគ្នា radical ដូចគ្នាអត់បាទវាមានសន្ទុះដូចគ្នាហើយប៉ុន្តែ radical មិនដូចគ្នាទេអញ្ចឹងដើម្បីបូកដកយើងត្រូវបំផ្លែងណាយើងត្រូវបំផ្លែង radical ហ្នឹងឲ្យដូចគ្នាជាមុនសិនណាបាទឥឡូវយើងមើលបាទដំបូងយើងមើលមកសំណួរ A មុនគេបាទគណនា A ស្មើ3ឬការ៉េ11បូក5ឬការ៉េ44ដក3ឬការ៉េ99ចឹងណាអញ្ចឹងដើម្បីបូកដក radical នេះយើងត្រូវបញ្ចេញមួយចំនួនពី radical សិនញ៉ាំយើងចេះហើយដើម្បីបញ្ចេញមួយចំនួនពី radical ត្រូវធ្វើម៉េចចែកកតាបឋមអញ្ចឹងអានេះឬ11ហើយ11ចំនួនបឋមអត់បឋមហើយអញ្ចឹងចែកទៀតទេអត់ទេចុះ44ចំនួនបឋមអត់អត់អញ្ចឹងបើអត់យើងត្រូវចែកកតាបឋមអើចុះ99ក៏មិនមែនជាចំនួនបឋមដែរណាបាទយើងត្រូវចែកកតាបឋមអញ្ចឹងចែកដូចម្ដេចតោះជាងមើល44មុនគេមកបាទ44ជាងចែកនឹងប្រមាណបាទចែកនឹង2ចឹងចែកនឹង2មកបានប៉ុន្មាន OK 22អចែកនឹងប៉ុន្មានទៀត2ទៀតចែកនឹង2បានប៉ុន្មានបាទ11ចែកនឹងប៉ុន្មាន11តែម្ដងព្រោះ11ជាចំនួនបឋមហ្នឹងណាបាទបាន1ចុះ99ចែកនឹងប្រមាណចែកនឹង3 OK ចែកនឹង3ដាក់ប៉ុន្មាន33ចែកនឹងប៉ុន្មានទៀត3ទៀត OK ចែក3ទៀតមកបានប៉ុន្មានបាទ11អចែកនឹង11បាន1អញ្ចឹងមកអញ្ចឹងយើងអាចសរសេរមកតែសរសេរបានយ៉ាងម៉េចចឹង3ឬក្រែ11សរសេរដដែលមកយើងមិនបាច់ចាំសេរីទៅណាទេព្រោះវាបឋមហើយណាបាទអញ្ចឹងវាស្មើ3ឬការ៉េ11បូក5ឬការ៉េ44 44យើងសរសេរយ៉ាងម៉េចនេះកាលណាចែកឲ្យបាន2គុណ2ឡើងបាន2កា2ការ៉េអញ្ចឹង2ការ៉េបាន4យ៉ាងហ៎បាទ4គុណ11អានេះយើងដាក់2ការ៉េសិនមកគុណនឹង11ដក3ឬការ៉េចានេះសរសេរប៉ុន្មាននេះបាទ3ការ៉េ3ការ៉េគុណប៉ុន្មានបាទគុណ11ណា3ការ៉េគុណ11 OK អញ្ចឹងអានេះយើងទុកដដែលមកបាទអានេះយើងមកចេញវាពី radical អញ្ចឹងបើយើងបញ្ចេញមកបាន5ហ្នឹងត្រូវគុណជាមួយ2ដែលបញ្ចេញមកហ្នឹងមកបាទ11ដដែលដក3ហ្នឹងត្រូវគុណហ្នឹង3នេះមក11ដដែលបញ្ចេញមកឃើញអត់បន្ទាប់មកយើងចាប់ផ្ដើមប្រមាណវិធីគុណនេះសិនកណនីប្រមាណវិធីគុណនេះសិនណាអញ្ចឹង3ឬការ៉េ11 3ឬការ៉េ11ដដែល5 2ដង10បូក10ឬការ៉េ11ដក3 3ដង9 9ឬការ៉េ11អានេះយើងឃើញ radical វាមាន radical ដូចគ្នានៅដូចហើយចាំបើដូចហើយទៅធ្វើម៉េចដើម្បីបូក radical ដូចគ្នានេះម៉េចណាបូកដក radical ដូចគ្នាបាទគេបូកដកមេគុណណាគេបូកដកមេគុណអញ្ចឹងបានស្មើ3បូក10ដក9កតាឬការ៉េ10 11អញ្ចឹងបូកដកមកនេះ3បូក10ប៉ុន្មាន13ដក9។ សល់4អញ្ចឹងដាក់4មក4ឬការ៉េ11ប៉ុណ្ណឹងជាចម្លើយរបស់យើងហើយណាបាទប៉ុណ្ណឹង។